ជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទាំងគ្នាទៀតហើយជាមួយរថយន្ត Kia Sonet សានេះខ្ញុំមកបង្ហាញប្រភេទ option SX បាទគឺចង់ផ្ដល់នៅតម្លៃពិសេសជូនបងប្អូនទាំងគ្នាបាទតម្លៃគឺត្រឹមតែ20000ជាងទេហើយ20000ជាងនោះបងប្អូនណា20000ស្ដើងបងប្អូនណាបាទសម្រាប់ stock ចុងក្រោយនេះមុនថ្ងៃទី13បងប្អូនធ្វើការអញ្ជើញមកណាទទួលបានតម្លៃពិសេសបាទយើងមានសោះ3ពណ៌បាទសម្រាប់ពណ៌ស្លែនេះមួយពណ៌កដោប្រមេះមួយហើយនិងពណ៌ក្រហមបាទហើយចំនួនមានកំណត់បងប្អូនណាសម្រាប់តែ5គ្រឿងទេបាទហើយសិតប្រភេទនេះគេហៅប្រភេទ option SX ពីប្រភេទ option SX នេះគឺវាអត់មានតែ smart key ទេបងប្អូនណាបាទអញ្ចឹង option ផ្សេងផ្សេងគឺមានដូចគ្នាបាទមានដូចជាកៅអី auto បាទពូកត្រជាក់គឺជាកូដ electronic cruise control កុងទ័រ digital បាទកាមេរ៉ាក្រោយ sensor មុខក្រោយបើកដំបូលម៉ាស៊ីនត្រជាក់កដាលអីក៏មានដូចគ្នាសិនចាក់ពីរជួរបាទហើយមានប្រព័ន្ធតម្លាក់ភ្លើង auto អីហ្នឹងគឺយើងមានតែបញ្ចុះចំណោត drive mode នេះមានទាំងអស់បងប្អូនណាបាទអញ្ចឹងបងប្អូនបាទកំពុងតែមានតម្រូវការរថយន្តមុនចូលឆ្នាំខ្មែរតម្លៃពិសេសនេះត្រូវការតាក់ទងមកបានបងប្អូនណាបាទ20000ស្ដើងទេបងប្អូនណាមកមុនបានមុនចំនួនមានកំណត់បាទការធានាផ្ដល់ជូនដូចគ្នាបាទចឹងបងប្អូនមានចាប់ចំណាប់អារម្មណ៍អាចធ្វើការតាក់ទងមកផ្ទាល់ណាបាទពណ៌នេះស្អាតមែនទែនគេហៅពណ៌ olive បាទពណ៌នេះវាមើលទៅបែបពណ៌ខាហេងស្លែបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់មកបងប្អូនបាទគេសូនដាក់នេះលោកដាច់មែនទែនដោយសារតែម៉ាស៊ីនវាស្រួលប្រើហើយបច្ចេកវិទ្យាទំនើបបាទអញ្ចឹងបងប្អូនចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់មកតម្លៃពិសេសជូនបងប្អូនណាការធានា5ឆ្នាំបាទហើយសម្រាប់ការបដូរប្រេងគឺfree ជូនបងប្អូនរយៈពេល2ឆ្នាំបាទហើយបងប្អូនឃើញពណ៌ស្អាតណាហើយកញ្ចក់នេះគឺក្តោបប្រភេទកញ្ចក់ក្តោប auto ពេលដែលបងប្អូនឡុកបាទបើកដបបានហើយពណ៌នេះលុកដាច់មែនតែនបាទពណ៌ហ្នឹងពណ៌ប្រផេះហ្នឹងគឺលុកដាច់អញ្ចឹងបងប្អូនចាប់អារម្មណ៍ឬក៏បងប្អូនឆ្លាតពណ៌ក្រហមក៏មានដែរពណ៌ក្រហមគឺមានដបខ្មៅអញ្ចឹងសម្រាប់ពណ៌មានបន្ថែម សម្រាប់ការបង់រំលោះបងប្អូនទិញដាច់បង់រំលោះគឺតម្លៃខ្ញុំផ្ដល់ជូនដូចគ្នាបងប្អូនណាបាទការសិក្សាជាមួយធនាគារដៃគូហ្នឹងគឺសិក្សាងាយៗមែនទែនគឺត្រឹមតែ2 3ថ្ងៃទេគឺយើងអាចយកឡានបានអញ្ចឹងសម្រាប់ promotion នេះសល់តែ3ថ្ងៃទៀតទេអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បាទធ្វើការអញ្ជើញមកផ្ទាល់ទិញភ្លាមមានភ្លាមគឺខ្ញុំរៀបចំឡានជូនបងប្អូនភ្លាមៗតែម្ដងអត់ត្រូវការចាំទេអរគុណបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់មកបងប្អូនណាបាទអរគុណច្រើន។